សួស្តីទាំងនិយាយអ្នកនរអ្នកនាងលោកសឡបាត់កូឡាបាត់ដំបងឥឡូវយើងចូលទៅការរៀន intro វគ្គ1អញ្ចឹងវគ្គ1ដំបងយើងផ្ដើមពីខ្សែទី2ខ្ទង់ទី8ហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី11ហើយខ្សែទី1ខ្ទង់ទី12វិញម្ដងទៀតបន្តមកយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី8ដដែលហើយខ្សែទី1ខ្ទង់ទី13ហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី13វិញម្ដងទៀតហើយយើងលេង intro វគ្គ1ពីដើមឡើងវិញម្ដងទៀតហើយ intro ចុងក្រោយវគ្គ2ណាអញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី2ខ្ទង់ទី8ហើយយើងមកខ្សែទី1ខ្ទង់ទី15ហើយខ្សែទី1ខ្ទង់ទី13ហើយខ្សែទី1ខ្ទង់ទី12ម្ដងទៀតបន្តមកយើងមកខ្សែទី1ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី12ដដែលយើងគេឲ្យយើងអូសមកខ្ទង់ទី13ណាម្ដងទៀតហើយ intro វគ្គ2ឡើងវិញណាម្ដងទៀតហើយមើល intro ពីដើមដល់ចប់ពីមើលឡើងវិញភាសាទៀតហើយយើងចូលការរៀន solo វគ្គ1អញ្ចឹង solo វគ្គ1ដំបូងយើងផ្ដើមពីខ្សែទី2ខ្ទង់ទី8ហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី11ហើយខ្សែទី1ខ្ទង់ទី12វិញម្ដងទៀតហើយយើងមកខ្សែទី1ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី8ហើយពីដើមឡើងវិញណាតោះមកយើងតទៀតយើងផ្ដើមពីខ្សែទី2ខ្ទង់ទី8នឹងដដែលហើយខ្សែទី1ខ្ទង់ទី13ហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី13ម្ដងទៀតហើយយើងមកខ្សែទី1ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយវគ្គ1ពីដើមឡើងវិញណាម្ដងទៀតហើយយើងចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី2ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី8ម្ដងទៀតហើយយើងឡើងខ្សែទី2ខ្ទង់ទី8ហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី8ហើយខ្សែទី2ខ្ទង់ទី8ហើយខ្សែទី3ខ្ទង់ទី9ឥឡូវវគ្គ2ពីដើមឡើងវិញណាយឺតយឺតម្ដងទៀតឥឡូវចុងក្រោយវគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី3ខ្ទង់ទី5ហើយខ្សែទី3ខ្ទង់ទី7ហើយខ្សែទី3ខ្ទង់ទី7មកសារទៀតយើងគេឲ្យយើងអស់មកខ្ទង់ទី9ម្ដងទៀតហើយយើង
តទៀតយើងមកខ្សែទី2ខ្ទង់ទី8ហើយខ្សែទី1ខ្ទង់ទី10យើងគេឲ្យយើងអស់មកខ្ទង់ទី12ណាហើយខ្សែទី1ខ្ទង់ទី10ហើយខ្សែទី1ខ្ទង់ទី8ហើយចុងក្រោយវា3ពីដើមឡើងវិញយឺតៗហើយចំណេញសឡូពីដើមដល់ចប់ឲ្យមើលឡើងវិញភាសាទៀត